បងប្អូនជនរួមជាតិនិងកូនក្មួយគ្រប់រូបទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅក្រៅប្រទេសខ្ញុំសូមសម្ដែងការគោរពការកោតសរសើរការដឹងគុណចំពោះប្រជាពលរដ្ឋខ្មែរជាពិសេសយុវជននៅប្រទេសនានាទូទាំងពិភពលោកប្រទេសដែលយើងមានសេរីភាពសម្ដែងមតិឃើញមានបងប្អូនជនរួមជាតិនិងកូនក្មួយជាច្រើនបានធ្វើបាតកម្មយ៉ាងកក្រឹតកក្រែងដើម្បីការពារផលប្រយោជន៍ជាតិការពារទឹកដីយើងការពារអធិបតេយ្យភាពប្រទេសកម្ពុជាលើទឹកដីលើខេត្តទាំងអស់ដែលជាទឹកដីប្រទេសកម្ពុជាទឹកដីដែលយើងទទួលជាកេរដំណែលពីជីដូនជីតាយើងក្មួយក្មួយយុវជនជាពិសេសក្មួយក្មួយនៅប្រទេសកូរ៉េកូរ៉េខាងត្បូងក្មួយក្មួយបានបង្ហាញទឹកចិត្តស្នេហាជាតិរបស់ក្មួយក្មួយនៅប្រទេសកូរ៉េតែទឹកចិត្តក្មួយក្មួយនៅប្រទេសកូរ៉េនេះគឺតំណាងឲ្យទឹកចិត្តប្រជាពលរដ្ឋខ្មែរទាំងមូលពីព្រោះក្មួយក្មួយនៅកូរ៉េមានសេរីភាពក្មួយក្មួយឈឺចាប់ដោយពលរដ្ឋខ្មែរទូទាំងពិភពលោកជាពិសេសនៅប្រទេសកម្ពុជាតែម្ដងដែលគ្មានសិទ្ធិសេរីភាពដែលគេគំរាមកំហែងចាប់ដាក់គុកធ្វើទុកបុកម្នេញមិនអាចនិយាយការពិតមិនអាចសម្ដែងទឹកចិត្តរបស់យើងតែក្មួយក្មួយនៅប្រទេសកូរ៉េតែងតែបង្ហាញទឹកចិត្តដ៏បរិសុទ្ធដ៏ឧត្តមឧត្តមចំពោះការស្រឡាញ់ជាតិនិងស្រឡាញ់យុត្តិធម៌សូមក្មួយក្មួយបន្តសកម្មភាពស្នេហាជាតិរបស់ក្មួយក្មួយហើយសូមក្មួយក្មួយដែលនៅប្រទេសកូរ៉េដែលតំណាងឲ្យទឹកចិត្តប្រជាពលរដ្ឋខ្មែរទាំងមូលក្មួយក្មួយនឹងហើយដែលនឹងនាំមកលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជានៅប្រទេសកូរ៉េប្រជាពលរដ្ឋខ្មែរតែងតែយល់អំពីការតស៊ូរបស់ប្រជាពលរដ្ឋកូរ៉េប្រវត្តិសាស្ត្រនៅប្រទេសកូរ៉េសម្ដែងថាមានអ្នកតស៊ូចេញមុខហ៊ានលះបង់គ្រប់សពគ្រប់បែបទាំងអស់ដើម្បីដណ្ដើមយកលទ្ធិប្រជាធិបតេយ្យនៅប្រទេសកូរ៉េហើយជនជាតិខ្មែរនៅប្រទេសកូរ៉េក៏អញ្ចឹងដែរគឺធ្វើតាមគំរូប្រជាពលរដ្ឋកូរ៉េដែលហ៊ានធ្វើបាតកម្មចេញមុខកក្រឹតកក្រែងដើម្បីទាមទារលទ្ធិប្រជាធិបតេយ្យជូនប្រជារាស្ត្រខ្មែរនៅប្រទេសកម្ពុជាម្ដងទៀតសូមសម្ដែងការគោរពកោតសរសើរចំពោះបងប្អូនជនរួមជាតិនិងកូនក្មួយទាំងអស់នៅប្រទេសកូរ៉េដែលតែងតែបង្ហាញសកម្មភាពជាបាតកម្មហើយនឹងដែលធ្វើបាតកម្មជាបន្តបន្ទាប់ថែមទៀតនៅប្រទេសកូរ៉េដើម្បីបើកផ្លូវឲ្យប្រទេសកម្ពុជាយើងបានស្គាល់លទ្ធិប្រជាធិបតេយ្យពេញលេញដូចនៅប្រទេសកូរ៉េខាងត្បូងអញ្ចឹងដែរជ័យយោកម្ពុជាអមតៈ